បត្ថម្ភដោយ Icelandic Glycerol ជាជម្រើសល្អបំផុតសម្រាប់ជីវិតភេសជ្ជៈបង្កម្លាំង Hot Sex ជាភេសជ្ជៈដែលមានគុណភាពខ្ពស់ជួយដល់សុខភាពលោកអ្នក Hot Sex បានមកដល់កម្ពុជាហើយចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានកម្ពុជាឆ្នាំពណ៌ជាតិសូមជម្រាបព្រឹត្តិការណ៍តាំងពីពពណ៌នៃកម្មអន្តរជាតិចម្រុះកម្ពុជានៅថ្ងៃទី16ដល់ថ្ងៃទី18ខែមីនាឆ្នាំ2018នៅមជ្ឈមណ្ឌលពិភពកោះពេជ្របាទស្វាគមន៍លោកលោកស្រីអ្នកកញ្ញាមកកានវគ្គជីវភាពពលរដ្ឋនៅក្នុងវេនេះលោកលោកស្រីអ្នកកញ្ញានឹងជួបនៅស្រីការរបស់ខ្ញុំបាទនៅភូមិបឹងឈូកឯណោះវិញគឺនៅក្នុងសង្កាត់អេរ៉ូតពលរដ្ឋនៅទីនោះប្រមាណជា30គ្រួសារដែលធ្លាប់តែលិចទឹករយៈពេលជាចូល7ឆ្នាំទៅហើយហើយនៅពេលនេះស្ថានភាពឥឡូវនឹងតែម្ដងគឺថានៅសល់ប្រហែលជា3ទៅ4ផ្ទះទៀតនោះទេដែលនៅតែមានការដក់ទឹកហើយការដក់ទឹកនេះគឺដោយសារតែផ្ទះរបស់គាត់នឹងគឺមានស្ថានភាពដីនេះគឺទៀតជាងគេឥឡូវនេះសូមអញ្ជើញលោករស្មីកញ្ញាទៅទស្សនាស្ថានភាពរបស់ខ្ញុំបាទនៅកន្លែងកាត់ហែកផ្ទាល់តែម្ដងលោកលោកស្រីនៃកញ្ញាទាំងអស់ជាទីគោរពខ្ញុំបាទភូវីរួមជាមួយលោកសម្រិទ្ធិរាកំពុងស្ថិតនៅក្នុងភូមិបឹងឈូសង្កាត់នេរោខណ្ឌច្បារអំពៅប្រជាពលរដ្ឋនៅទីនេះប្រហែលជា25ទៅ30គ្រួសារដែលកាលពីពេលមុននោះគឺធ្លាប់តែលិចទឹករាប់ឆ្នាំមកហើយប៉ុន្តែឥឡូវនេះលោកស្រីអាចឃើញទស្សនវិជ្ជានៅទីនេះហើយគឺទឹកនឹងគឺបានស្រកចុះច្រើនមែនទែនហើយសប្តាហ៍ថ្ងៃនេះយើងឃើញថាប្រហែលជា3ទៅ4ផ្ទះទៀតតែប៉ុណ្ណោះតែបើគិតជាភាគរយប្រហែលជា10ទៅ20%ទៀតទេដែលពលរដ្ឋនៅទីនេះនៅតែបន្តលិចដោយសារតែដីនៅកន្លែងដែលគាត់នៅនឹងទាបជាងគេដែលនៅសល់ទឹកត្រាំត្រែងរហូតដល់ពេលនេះតែយើងមើលជាទស្សនវិជ្ជាទូទៅភាគច្រើនគ្រួសារនៅទីនេះគឺបានស្រកអស់ហើយហើយនឹងមានច្រើនផងដែរដែលពលរដ្ឋសប្បាយចិត្តចំណែកបញ្ហាសម្រាមវិញនេះគឺជាបញ្ហារួមរបស់សហគមន៍លោកប្រធានសហគមន៍ក៏សំណូមពរទៅឲ្យឡើងគ្រួសារនីមួយៗព្យាយាមប្រមូលសម្រាមកាប់ចេញឬក៏ដុតអញ្ចឹងទៅលោកស្រីបានឃើញនេះគឺឃើញថាឈូកមានឈូកមានអីគឺស្ដាប់ងាប់ខ្លះដោយសារតែទឹកបានស្រកទៅអស់ហើយនៅពេលនេះសូមអញ្ជើញលោករស្មីនិងកញ្ញាទៅទស្សនកិច្ចសម្ភាសរបស់ខ្ញុំបាទជាមួយនឹងពលរដ្ឋដែលរស់នៅក្នុងភូមិនេះទាំងអស់គ្នាបាទជឿសួរបងបាទបងតាំងពីយើងសម្ភាសលើកមុនមកឮថាកោកគោកនឹងតែ 60% ដល់ឥឡូវនេះនៅសល់ប្រមាណ%ទៀតបងឥឡូវបើនិយាយពីសាច់គោករឿងបញ្ហាទឹកហ្នឹងយើងជោគជ័យហើយប៉ុន្តែគ្រាន់តែវានៅសល់ខ្លះដូចជាបើយើងគិតជាភាគរយវានៅប្រហែលជា 20% ទៀតទេបាទបាទអញ្ចឹងតើខាងអាជ្ញាធរមូលដ្ឋានរបស់យើងខណ្ឌហើយនឹងសង្កាត់ធ្លាប់មកដើម្បីដោះស្រាយយ៉ាងម៉េចខ្លះទៀតគាត់ធ្លាប់ប្រាប់ព័ត៌មានមិនខ្លះទេខាងសង្កាត់គាត់ធ្លាប់ចុះមកដែរដោយថាតំណាងឲ្យចៅសង្កាត់អញ្ចឹងគាត់ចុះមកបាទសួរសុខទុក្ខបងប្អូននឹងដែរហើយខាងចៅសង្កាត់ផ្ទាល់ហ្មងគាត់ជាប់រវល់គាត់មិនសូវបានមកអញ្ចឹងណាតើគាត់នឹងមានគម្រោងជួយពលរដ្ឋនៅទីនេះខ្លះដែរទេដោយសារខ្ញុំមើលធ្វើថាសសរផ្ទះពលរដ្ឋពួកគាត់មួយចំនួនចង់ខូចខាតផ្ទះបន្ទាប់ពីលិចប្រហែលឆ្នាំមកហ្នឹងតើគាត់មានបង្ហើបខ្លះទេថាគាត់នឹងជួយមិនខ្លះរឿងហ្នឹងខ្ញុំមិនហ៊ានថាទេពីព្រោះគាត់ខ្ញុំអត់ទាន់បានយោបល់ពីគាត់គាត់ថាជួយប៉ុន្តែខ្ញុំអត់ទាន់ដឹងអញ្ចឹងខ្ញុំអត់ទាន់ហ៊ាននិយាយថាគាត់ជួយឬក៏គាត់មិនជួយទេបាទព្រោះតើយើងដាក់សំណើទៅគាត់ឆ្លើយមកគាត់មានចម្លើយមកអាហ្នឹងបានយើងឆ្លើយបានអញ្ចឹងបងអាចបញ្ជាក់បន្ថែមថាប្រមាណគ្រួសារហើយការលិចទឹកហ្នឹងប្រមាណឆ្នាំលិចទឹកបើនិយាយពីលិចទឹកច្រើនគ្រួសារដែរនៅប្លុកខ្ញុំនេះវា25គ្រួសារតែនៅម្ដុំលិចលិចទៀតបើទឹកជ្រៅទៅឡើងដល់ដែរប្រហែលជាខ្ទង់30គ្រួសារបាទប្រហែលជាបើ20គ្រួសារនេះប្រហែលជាចូល6 7ឆ្នាំហើយបាទលិចលិចតលតាដាច់ទសហ្មងជាងផ្ទះអីលិចដាច់បាទអរគុណច្រើនបងបាទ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 ជឿសួរមកយាយដាច់ដាច់យាយពេលមុនយើងឃើញតែកន្លែងនេះក្រុមនេះគឺសិតតែជាទឹកមិនអញ្ចឹងហើយឥឡូវនេះយើងអាចឈរបានសម្ភារបានលោកយាយមានអីជាការព្រួយបារម្ភទៀតទេឡើងព្រួយអីហើយព្រួយតែពីមុនហ្នឹងទឹកនៅលិចជន់ត
ទៅវាលិចធំធំកឥឡូវខ្ញុំបានធ្រក់ឥឡូវខ្ញុំផ្ទះម្ដងអស់ហើយកូនយ៉ាងអីអស់លីងតែលោកខ្ញុំថាកូនមិនជឿកូនឡើងទៅមើលឃើញហើយគឺអស់យ៉ាងអស់លបាអីអស់ហើយព្រោះវាទឹកវាឡើងវានៅសល់ប្រវែងណាពីផ្ទះឥឡូវនេះខ្ញុំអរណាបានបូមទឹកចេញទៅមើលទឹកលិចដល់ហ្នឹងដល់លឿនហ្នឹងចាឲ្យសុំឲ្យរដ្ឋអំណាចទាំងអស់ដែលអ្នកចុះមកក្តីនៅកន្លែងធ្វើការទាំងអស់អ្នកធំតូចក្តីអស់លោកណាក៏ឲ្យសុំមេត្តាខ្ញុំអរគុណច្រើនសុំឲ្យអាយុវែងមានឯសំណូមពរទេម៉ាក់យាយខ្ញុំសុំតែជួយផ្ទះឯងបានរឺឈើពេញហូតគេចាក់ចោលចេះតែរឺតទៅបើថាបាត់បាំងទៅបើថាចំពោះតែផ្ទះខ្ញុំទាំងមូលហ៊ានតែតើទួលទៀនដំណេកប៉ះតាំងជាងគឺមកដីឯមនុស្សសុំបាទអរគុណច្រើនជម្រាបសួរបងស្រីបាទបងស្រីបន្ទាប់ពីទឹកស្រកអស់ហើយតើរឿងសម្រាប់មកដែរបងបងបានប្រមូលអីខ្លះហើយប្រមូលមកកណោឯអូនប្រមូលច្រើនឯនៅមកបន្តិចទៀតអត់ទាន់បានប្រមូលលោកមុនក្រុមទេហើយនឹងសិតតែសម្រាប់អញ្ចឹងអាសម្រាប់អញ្ចឹងហ្មងតែឥឡូវខ្ញុំប្រមូលឡើងស្អាតចាស់ហើយប៉ិនវានៅមកបន្តិចវានៅអត់ទាន់វានៅព្រុកព្រុកអត់ទាន់ស្រកអស់តែពេលស្រកអស់ខ្ញុំប្រមូលចោលទៀតឯងការដែលភ្លៀងប្រហែលថ្ងៃមុនហ្នឹងគឺផ្ទះរបស់បងកន្លែងហ្នឹងមានទឹកលិចខ្លាំងទៀតទេអត់អត់មានហងចាវាហូរតាំងតិចចេញពីក្រោមមកណាដល់ឥឡូវវាលែងអីហើយវានៅអានេះវាហូរចេញតែអញ្ចឹងហើយចាបងមានអីជាសំណពោចុងក្រោយទេបងសំណពោសូមអូនជួយផ្ទះបងបងពុកអស់ហើយកូនហើយណាមួយកូនស្រាប់ឈឺគ្រប់គ្នាមួយឈឺចកេះមួយឈឺអឺបង្កហើយអាមួយនោះចាញ់ខ្មៅអញ្ចឹងធ្វើការកើតទេចាំបានបងសូមអូនឯងជួយបងអាផ្ទះហ្នឹងផងតែអញ្ចឹងវាសត់ទៅហ្មងណាពុកអស់ហើយហ្នឹងអូនឯងជួយអូនឯងមើលសិតកាឌីស៊ីហ្មងចាអរគុណចាំបងសិនបងអរគុណបាទជម្រាបសួរបងប្រុសបាទមានសួរបាទបងក្នុងនាមបងជាប្រធានសហគមន៍នៅត្រីតបងបន្ទាប់ពីឃើញទឹកដែលស្រកច្រើនទាំងអស់ហើយបងប្រធានក្រុមមួយក៏ថាប្រហែលជា 20% ទៀតទេតើគម្រោងជាបន្តទៀតបងថានឹងធ្វើយ៉ាងម៉េចដែរបាទមួយរយៈក្រោយនេះខ្ញុំឯកភាពគ្នាជាមួយប្រធានក្រុម5ហ្នឹងគេថាបានធូរស្រាលនៅសល់ 20% មែនជាក់ស្ដែងប៉ុន្តែមកភ្លៀងមកមេចុងក្រោយនេះបានរុញច្រានអាចុងព្រែកមួយពេញហួតហ្នឹងរុញច្រានស្មៅកាកសំណល់ហ្នឹងទៅផ្ទប់ជាមួយអាស្ពានថ្មនៅលបងសាលាជាឡាយច្បារអំពៅវាធ្វើឲ្យដូចខ្លាយទៅជាទនុបអញ្ចឹងអញ្ចឹងទឹកហ្នឹងវាឡើងមកហើយកំពស់2ទឹកវិញអាលូដែលពួកខ្ញុំធ្វើបញ្ចេញពីក្នុងសហគមន៍ដែលលិច5ក្រុមផ្ទះហ្នឹងវាស្រកបានច្រើនណាស់សល់ប្រហែលជា2ទឹកកន្លះផ្ទះដែលកលុកជ្រៅឥឡូវនេះវាទឹកវាឡើង2ទឹកវិញវាចង់លិចអាលូដែលខ្ញុំខំចូលលុយគ្នាសហគមន៍ហ្នឹងចូលលុយគ្នាបញ្ចេញម្ដោះលូតាមអារែងខ្នងទនុបព្រែកហ្នឹងយើងលទ្ធភាពយើងបើធ្វើមានតែដៃអញ្ចឹងវាតអរួចអាហ្នឹងវាក្រាស់ណាស់វាជាប់កន្លះម៉ែត្រហើយវាដូចការសំណល់ស្មៅសង្ហែស្មៅត្រែងអីហ្នឹងវាក្រាស់យើងកាយសាកមើលលបងឲ្យប្រជាជនជួយយើងចេញលុយឲ្យគាត់ហ្នឹងគាត់ចុះទៅធ្វើអត់កើតអញ្ចឹងសូមឲ្យថ្នាក់លើហ្នឹងជួយបញ្ជូនអាត្រាក់ហ្នឹងអាស្កេអេសកាវទ័រកាយលើមុនមកជួយបើហើយអាហ្នឹងព្រោះឥឡូវពីមុនយើងជួយអត់ដល់ទេឥឡូវសម្រាប់វាតកនៅគល់ស្ពានវាចិត្តដើមផ្លូវទេយើងជួយបើហើយអាហ្នឹងដើម្បីឲ្យស្រក់បាន2 3ទឹកវិញគឺវាសឹងថាផលលំបាកវានៅតាមគ្រួសារខ្លួនឯងរបស់ប្រជាជនដែលត្រូវសម្អាតតាមក្រុមផ្ទះហើយថែមដីតិចជួយទៅអញ្ចឹងថ្នាក់លើខណ្ឌសង្កាត់គាត់ជួយជ្រោមជ្រែងហ្នឹងវាអស់លទ្ធភាពបានវាសមហេតុផលដែរតែវានៅតិចតួចទេ
អញ្ចឹងសូមជួយមកបើហើយអាហ្នឹងអញ្ចឹងជាគម្រោងមួយបងបន្ទាប់ពីសម្អាតឲ្យអស់ហើយខាងបលាយក៏បានធ្វើហើយអញ្ចឹងគោកមួយចំនួនធំហើយតើគម្រោងរបស់បងជាមួយពលរដ្ឋក្នុងនេះនឹងចាប់ផ្ដើមចាត់វិធានការបែបណាខ្ញុំមានគម្រោងមួយគឺថាក្រោយពេលដែលសម្អាតហើយបើយើងមិនបានសុំជំនួយធ្វើលូប្រអប់បន្តមកបើហើយអាចុងព្រែកនឹងទេគឺថាផលប៉ះពាល់វានៅតែមានដែរប៉ុន្តែគ្រាន់ថាវាដូចជាបរិធានដូចជាផ្លូវដង្ហើមអីហ្នឹងបើបានលូប្រអប់មកទៀតអាហ្នឹងគម្រោងរបស់ខ្ញុំដែលចង់បានសហគមន៍ខ្ញុំចង់ខាងកើតសាលាជាឡាយបានអំពើហ្នឹងគឺថាសហគមន៍បឹងឈូកនៅរ៉ូតហ្នឹងគឺថាសំណូមពរសូមឲ្យរដ្ឋអំណាចជួយបើហើយអាហ្នឹងព្រោះខ្ញុំសំណើ2 3លើកហើយតែខ្ញុំនៅតែទូចចង់បានដដែលហ្នឹងព្រោះនេះជាសំណូមពររបស់ប្រជាជនទាំងអស់ដែលចង់បានលូប្រអប់បើហើយចង់ព្រែកមកកើតហ្នឹងគឺគាត់ចង់បានប៉ុណ្ណឹងហើយគម្រោងទី2គឺក្រោយពេលហ្នឹងខ្ញុំនឹងឲ្យប្រជាជនខ្ញុំឲ្យថាធូទឹកហ្នឹងហើយឲ្យសម្អាតតាមផ្ទះអ្នកណាមានលទ្ធភាពហ្នឹងដឹកដីម្ដងឡានថែមក្រោមផ្ទះហ្នឹងដើម្បីឲ្យវាឡើងកម្ពស់ឲ្យវាស៊ីជាមួយអរែងកម្ពស់ទឹកបាទខ្ញុំមានប៉ុណ្ណឹងអាហ្នឹងអីជាសំណពោចុងក្រោយបងសំណពោចុងក្រោយហ្នឹងគឺខ្ញុំទី1សំណពោថាសូមជួយធ្វើឲ្យខ្ញុំឲ្យបានដូចចិត្តប្រាថ្នារបស់ប្រជាជនក្នុងសហគមន៍ទាំងអស់ហើយសំណពោទី2សូមឲ្យប្រជាជនយើងទាំងអស់ចូលរួមខ្លួនឯងផងគេថាទេវតាជួយយើងហើយប៉ុន្តែយើងត្រូវតែប្រឹងជួយខ្លួនឯងដែរកុំចាំដល់គាត់ម៉ែឪយើងគេថាគាត់ឲ្យដើមរស៊ីតែបើយើងមិនឆ្លាតមិនដោះខ្លួនយើងក៏អាផលលំបាកយើងនៅតែមានជួបអញ្ចឹងវាតែងតែមានអញ្ចឹងណាបាទសូមអរគុណបាទអរគុណច្រើនបាទទាំងអស់នេះគឺជាការលើកឡើងរបស់ពលរដ្ឋនៅក្នុងភូមិបឹងឈូកគាត់អស់សុបាយតែតូនទៅនឹងចំណាត់ការរបស់អាជ្ញាធរមូលដ្ឋានតែម្ដងដែលបានជួយដល់ពួកគាត់ឲ្យបាត់នៅការកង្វល់គឺការលេខទឹកនេះឥឡូវយើងទៅជួបជាមួយនឹងលោកឌុចសំអាងដែលជាចៅសង្កាត់រងទី2នៅសង្កាត់នីរោធបាទតែតូនទៅនឹងបញ្ហាកលើនេះផងដែរបាទបាទសូមជម្រាបសួរលោកចៅសង្កាត់រងទី2បាទជំរាបសួរបាទជម្រាបសួរអរគុណបាទដូចជាអត់តន់ទទួលសម្លេងពីខាងគាត់ទេបាទលោកចៅសង្កាត់ទទួលបានទេលោកចៅសង្កាត់រងទី2អត់ខ្ញុំទទួលបានតែទាំងពីរនេះគឺអត់តន់ទទួលសម្លេងទេឥឡូវសម្លេងខ្ញុំបានលើកដែរឥឡូវសម្លេងដែរបាទបាទជាមានបញ្ហាខ្ញុំលើកបងច្បាស់ណាបងបាទឥឡូវខ្ញុំចោទជាសំណួរតែម្ដងដល់សាខ្ញុំបានលើកសម្លេងរបស់លោកទេសំណួររបស់ខ្ញុំថាតើបន្ទាប់ពីគោកមួយចំនួនធំទៅហើយនៅក្នុងភូមិបឹងជូកអ្វីទៅជាគម្រោងការជាបន្តទៀតរបស់ខាងសង្កាត់នីរោធបាទជាបន្តគឺខ្ញុំជាបឋមខ្ញុំថ្លែងអរគុណដល់រដ្ឋាភិបាលដែលបានទទួលដាក់លើបានដូចបានទីព្រំពេញបានសហការជាមួយសាខាតែបានដាក់ប្រព័ន្ធលូលើលើនេះដាក់ប្រព័ន្ធលូពីលផ្លាច់បានទៅដល់ទន្លេបាសាក់នឹងជួយស្វាព្រែកបរាំងពីផ្លាច់បានទៅរហូតពុំទៅពេញហូតព្រោះអភិវឌ្ឍន៍លែងទឹកទំនប់ទឹកភ្លៀងហើយពេលជំនន់បានឡងទៅដល់វិសាជាបន្តគឺបងប្រជាប្រដ្ឋក៏សំណពោដល់សាលាសង្កាត់ដែរប៉ុន្តែបាទប៉ុន្តែគម្រោងនេះវាធំផ្សេងណាគឺចាប់ពីកន្លែងស្វាអំពៅទៅដល់គុំទុលពេញហួតទៅដាក់ប្រព័ន្ធលូប្រព័ន្ធលូដូចជាប្រព័ន្ធលើកឡើងមកអញ្ចឹងគឺថាសំណពោដាក់ប្រព័ន្ធលូប្រអប់បាទបាទប្រព័ន្ធលូនោះគឺទទឹងទំហំវា6ម៉ែត្រទទឹង4ម៉ែត្របាទមកមកទៀតចំណាយចំទុំចេញអត់តគឺតកាលាសាលានេះពេញទាំងសាលាឋាន
បានដាក់បានអរគុណបងបាទលោកចៅសង្កែរងទីអរគុណច្រើនមកវិញយើងខ្ញុំទាំងពីរប្រហែលជាអត់បានទទួលសម្លេងទេហើយជាទស្សនជនគាត់អាចឮសម្លេងអ្វីដែលការបោះស្រាយរបស់លោកចៅសង្កែរងទីពីរហើយតែអ្វីដែលខ្ញុំចង់សួរសំណួរបន្តទៀតថាតើការសំណុំពររបស់ពលរដ្ឋនៅក្នុងភូមិបឹងឈូកនោះគាត់ចង់បានជាលូប្រអប់មកដល់តំបន់របស់ពួកគាត់ហើយតើលោកចៅសង្កែរងទីពីរយល់ឃើញយ៉ាងណាដែរបាទអរគុណណាស់ដែលបានសួរប៉ុន្តែគឺកាលារីព្រំពេញហើយនឹងផ្លាកការបាត់ដាក់មកមួយមកកណាត់ហើយនៅចាប់ពីវិលឆ្វាំអំពើរហូតដល់ភូមិទួលពេញហួតហ្នឹងផ្លាកសង្កាត់មានដំណងចង់ដាក់ដែរប៉ុន្តែគឺព្រោះគម្រោងហ្នឹងខ្ញុំណាស់គឺព្រោះសង្កាត់មានគម្រោងទេប៉ុន្តែសំណពោដល់រដ្ឋាភិបាលក៏ដូចកាលារីព្រំពេញហើយនឹងផ្លាកការជួយដាក់តាមក្នុងពតរបស់ជីវរដ្ឋផងបាទអញ្ចឹងលោកចៅសង្កែរងទី2ចំពោះផ្ទះប្រជាពលរដ្ឋដែលធ្លាប់លិចលង់រយៈពេល6 7ឆ្នាំហើយរដល់ពេលនេះឥឡូវនេះទឹកបានស្រកចុះច្រើនហើយម្យ៉ាងទៀតផ្ទះគាត់ដល់អន្លើមួយចំនួននោះឃើញថាខូចខាតខ្លះទៅហើយថាតើគម្រោងខាងចៅសង្កាត់រងទី2នឹងមានគម្រោងជួយដល់ពួកគាត់ខ្លះដែរឬទេឬក៏មានមូលនិធិពីខាងរដ្ឋាភិបាលណាដែលអាចជួយគាត់បានដែរទេបាទអត្រង់ពីប្រត់លើកឡើងក្នុងពឲ្យដូចថាផ្ទះពាណិជ្ជរដ្ឋបាក់បែកលិចលង់តាមលិចលង់តាមប្រមាណឆ្នាំប្រឡាយមកហ្នឹងគឺពីប្រត់ខ្លះគាត់បានជួសជុលដល់ខ្លួនឯងបាទប៉ុន្តែមកជាជាផ្ទះក្នុងពដល់ស្ថាប័នដែរឬសាធារណៈដែរប៉ុន្តែខ្ញុំពឲ្យជួយពលសាកាត់គឺគ្មានជំរងជួសជុលទេបាទលោកគាត់តែមានសំណពោតាមរយៈ Night TV ទេឬក៏លោកបានរៀបការពីក្តីកង្វល់របស់ប្រជាពលរដ្ឋដែលគាត់ចង់បាននោះទៅដល់អាជ្ញាធរជាពិសេសគឺថ្នាក់លើខាងខណ្ឌខាងរាជធានីអីហើយឬនៅបាទប៉ុន្តែត្រង់ហ្នឹងប្រជាពលរដ្ឋគាត់បានរៀបការមកដល់សាលាកាត់ទេខ្ញុំពោបដល់សាលាកាត់ឯណាយបងបាទអញ្ចឹងតើរងចាំឲ្យមានពលរដ្ឋក៏សំណពោទៅខាងសង្កាត់សិននិងខាងសង្កាត់នឹងដាក់សំណើទៅកាន់ខាងថ្នាក់ខណ្ឌនិងថ្នាក់ក្រុងវិញណាបាទអញ្ចឹងអរគុណច្រើនលោកចៅសង្កាត់រងទី2ចំពោះការចូលរួមនៅក្នុងថ្ងៃនេះក្នុងកម្មវិធីរបស់យើងវាជាពិភពរដ្ឋបាទសូមអរគុណនិងសូមជម្រាបលាបាទលោកចៅសង្កាត់រងទី2ជម្រាបលាលោកចៅសង្កាត់រងទី2បាទបាទលោកធីរិតមិនបាទពូវីឃើញថាអ្វីដែលជាកង្វល់របស់ប្រជាពលរដ្ឋដែលអស់រយៈពេលជាង7ឆ្នាំ8ឆ្នាំហ្នឹងវាជាបញ្ហាមួយដែលតែប៉ុតទៅនៅរាជធានីភ្នំពេញយើងនឹងកន្លែងមិនមែនតែនៅបឹងឈូកនឹងទេមានកន្លែងជាច្រើនទៀតដែលប្រជាពលរដ្ឋគាត់ទទួលរងនៅការលិចទឹកជួនកាលអ្នកខ្លះលិចជាប្រចាំឥឡូវពេលខ្លះដោះស្រាយមិនទាន់បានទេប៉ុន្តែយ៉ាងណាអាជ្ញាធរយើងបានដោះស្រាយជាបន្តបន្ទាប់គ្នាហើយនេះជាលទ្ធផលជាក់ស្ដែងមួយដែលអាជ្ញាធរគាត់បានដោះស្រាយហើយប្រជាពលរដ្ឋបានលែងជន់លិចទឹកដូចមុនហើយប៉ុន្តែក្តីកង្វល់គាត់បន្តទៀតតើក្រោយពីលែងជន់លិចផ្ទះរបស់គាត់តែខូចខាតខ្លះតែគាត់ជាជីវភាពមិនសូវជាទូធាទេពូវីដែលទៅផ្ទាល់ប្រកាសជាឃើញសាច់រឿងរបស់ប្រជាពលរដ្ឋខ្លាំងមែនទែនដែលអ្វីដែលពូវីចាប់អារម្មណ៍ពូវីចាប់អារម្មណ៍ហើយគិតថាជាការរំបាក់របស់ពួកគាត់ខ្លាំងមែនទែនបាទប្រជាពលរដ្ឋនៅនោះក៏បានបញ្ជាក់ថានៅពេលដែលលិចទឹកហ្នឹងវាជាបញ្ហាមួយដោយសារតែរឿងសំរាមរឿងទឹកលិចរឿងអីហ្នឹងវាធ្វើឲ្យសសររបស់គាត់វាចាំខូចមិនអញ្ចឹងតែនៅពេលដែលទឹកចាប់អំស្រោទឹកអស់នេះបញ្ហាប្រឈមមួយទៀតហ្នឹងសសរដែលកន្លងមកធ្លាប់តែទូជាធ្លាប់តែត្រូវបានស៊ីដោយទឹក
ដោយសារមានគ្រប់ដីទាំងបាត់មេស៊ីឥឡូវនេះវាខូចវាប្រេះអញ្ចឹងគ្រួសារមួយចំនួននៅក្នុងភូមិនោះយាយឃើញថាបើសិនជាផ្ទះដែលធ្វើពីជើងតាងអាចសើបញ្ហានេះតែផ្ទះមួយចំនួនដែលធ្វើដោយឈើបាទគឺឈើសតតែម្ដងនេះដូចជាផ្ទះរូបនេះយើងឃើញស្ដើងមែនទែនតែម្ដងគឺសារតែប៉ិនកពួនដៃរបស់យើងតែម្ដងយើងថាវាអាចប្រឈមនឹងការបាក់នៅពេលណាមួយយើងអត់ដឹងហើយណាមួយក្រុមគ្រួសាររបស់ពលរដ្ឋនៅទាំងអស់នៅទីនោះភាគច្រើនគឺគាត់អត់មានការងារធំដុំទេខ្លះជាជាងសំណង់ខ្លះជានៅរថម៉ូតូដប់អញ្ចឹងការងារទាំងអស់ហ្នឹងគឺថាមិនអាចយកមកដើម្បីជួសជុលធ្វើផ្ទះបានមានតែពឹងទៅលើជំនួយសប្បុរសធម៌តែប៉ុណ្ណាបាទពួកវាជាការប៉ិនទៅពេលដែលខ្ញុំឃើញពលរដ្ឋគាត់រស់នៅក្រោមទឹកដែលបានទឹកលិចផ្ទះរបស់ពួកគាត់អញ្ចឹងយើងឃើញសម្រាមភាគច្រើនសម្រាមជាបញ្ហាដែលទឹកសម្រាប់វាត្រូវហូរចូលមកកន្លែងពួកគាត់ដូច្នេះហើយខ្ញុំចង់ថានេះក៏ជាសារមួយទៅកាន់ប្រជាពលរដ្ឋទូទៅនៅរាជធានីភ្នំពេញយើងដែរទាំងនៅបណ្ដាខេត្តផ្សេងៗក៏ដោយនៅកន្លែងទីប្រជុំជននៅពេលដែលយើងបោះចោលសម្រាប់ក្នុងកន្លែងណាមួយដែលជាបានតែក្នុងទឹកក្នុងបលាយអញ្ចឹងអាសម្រាប់ដែលយើងបោះចោលនោះយើងឲ្យផុតទៅពីផ្ទះយើងប៉ុន្តែទីបំផុតសម្រាប់នឹងប៉ះទៅលើអ្នកក្រអ្នកដែលគ្មានជីវភាពប្របាដែលរស់នៅតាមមាត់ទឹកដែលជាក់ស្ដែងដូចជាប្រជាពលរដ្ឋនៅបឹងឈូកជាដើមអញ្ចឹងសម្រាប់បញ្ហាសម្រាប់នឹងព្រោះថាត្រូវតែមានអនាម័យពីព្រោះខ្ញុំក៏ចង់បាទឥឡូវនេះយើងទៅមើលរឿងមួយទៀតថាកលុស្រីបានដឹងហើយការពីម្សិលមិញយើងបានរៀបការទៅតូនជាមួយនឹងកងស៊ីកັບជ្រូកមកកន្លែងដែលបានបង្ហូរកាសណោះទៅក្នុងភូមិដំណាក់ធំ3ដែលប៉ះពាល់ទៅដល់ពលរដ្ឋដោយសារតែកន្លែងបង្ហូរនឹងគឺជាប់ជាមួយនឹងផ្ទះប្រជាពលរដ្ឋតែម្ដងមិនមែនទៅណាឆ្ងាយទេហើយការពីម្សិលមិញនេះបន្ទាប់ពីយើងផ្សាយចប់ដំណោះស្រាយពីខាងភូមិសង្កាត់ក៏ចាប់ដាក់មានដែរប៉ុន្តែគ្រាន់តែថាយើងមានគំនិតគេហៅថាដំណោះស្រាយហ្នឹងខុសខុសគ្នាបន្តិចដូច្នេះហើយបន្ទាប់ពីស្រីរាជការនោះតែម្ដងយើងក៏ចាប់ដាក់ទៅរៀបការមកតង់ទៀតទៅដំណោះស្រាយដែលចេញមកពីភូមិហើយនឹងលោកចៅសង្កាត់ផ្ទាល់ឥឡូវនេះសូមអញ្ជើញលោករស្មីនេះកញ្ញាទៅស្ដាប់នៅកិច្ចសម្ភាសរបស់ខ្ញុំបាទជាមួយនឹងលោកមេភូមិមុនសិនគឺលោកមេភូមិដំណាក់ធំ3នៅទីនោះតេតតងទៅនឹងដំណោះស្រាយដែលកាត់ឡើងនៅទីនោះហើយក្រៅមកទៀតក៏មានអន្តរាគមពីវិជាការពីដែលមកពីខាងសង្កាត់ស្ទឹងមន្តជ័យទី3បាទជឿសួរលោកពូមេភូមិបាទមេភូមិលោកពូយល់មិនដែរចំពោះចំណាត់ការរបស់លោកចៅសង្កាត់ដែលគាត់បានឲ្យកាត់ផ្លូវនេះហើយលោកគាត់បានជាថាផ្លូវនេះគឺជាផ្លូវដែលត្រូវការស្នើសុំទៅកាន់ខាងក្រុងឬក៏មន្ទីរសាធារណការក្រុងទៅបានថាជួយលោកពូគាត់មិនដែរបាទចំពោះខ្ញុំខ្ញុំយល់ឃើញថាផ្លូវនេះវារលួយអស់ហើយហើយផ្លូវនេះមិនមែនផ្លូវក្រុងធ្វើក៏មិនមែនដែរផ្លូវនេះគឺជាផ្លូវរបស់ក្រុមហ៊ុនគេធ្វើពីដើមអតីតមែនក្រុមហ៊ុនធ្វើមែនតែធ្វើជាផ្លូវកស៊ូក្រោយមកផ្លូវកស៊ូក៏រលាយអស់បានក្រុមហ៊ុនហ្នឹងគេសុំចាក់សុំខ្ញុំហ្នឹងចាក់តែត្រឹមមុខបូរីរបស់គេទេអញ្ចឹងផ្លូវបន្តពីបូរីទៅផ្លូវវែងស្រេងក៏រលួយអស់ហើយជាផ្លូវដីផ្លូវពីក្រុមហ៊ុនទៅទល់នឹងព្រំប្រទល់ទ្រាបបួនក៏ផ្លូវដីអស់ដែរអញ្ចឹងផ្លូវនេះខ្ញុំបានស្នើតាមរយៈសង្កាត់តាមរយៈខណ្ឌហ្នឹងទៅតាមរយៈសង្កាត់ហ្នឹងដើម្បីឲ្យសុំទៅក្រុងឲ្យជួយធ្វើផ្លូវនឹងឲ្យខ្ញុំបានមួយប៉ុន្តែក៏អត់ទាន់មានចំណាត់ការណាមួយចេញជាផ្លែផ្កាមកទេណាហើយបញ្ហាទី2ដែលក្នុងការគាត់លោកចៅសង្កាត់ដែលគាត់មានប្រសាសន៍ហ្នឹងគឺខុសទាំងស្រុងហេតុអីបានថាខុសទាំងស្រុងទី1ប្រជាពលរដ្ឋជិត50គ្រួសារហើយបើនិយាយពីកតុបជួលវិញជិត1000កតុបអញ្ចឹងក្រុមហ៊ុនគេបានរៀបចំធ្វើរបងបាត់ផ្លូវហើយប្រព័ន្ធលូទឹកហើយអញ្ចឹងយើងត្រូវរកផ្លូវរំដោះទឹកពជាពលរដ្ឋឥឡូវកំពុងស្ទះបដាបដាហើយអញ្ចឹងយើងត្រូវដោះស្រាយជូនពជាពលរដ្ឋចំពោះមុខជាបន្តយើងអត់មានហើយក្នុងការធ្វើនេះក៏ខ្ញុំបានស្នើដែរទី1ខ្ញុំស្នើទៅចៅសង្កាត់រងទទួលបន្ទុកផ្នែកសំណង់
ទី2ខ្ញុំបានទៅស្នើសុំក្រុមហ៊ុនរួចហើយថាខ្ញុំនឹងកាត់ផ្លូវនេះដាក់លូហើយខ្ញុំនឹងធ្វើបរិមាណទាំងគុណភាពឲ្យល្អដូចដើមជូនក្រុមហ៊ុនវិញណាក្រុមហ៊ុនគេថាធ្វើចុះណាហើយទី3ខ្ញុំបានស្នើទៅប្រធានមន្ត្រីសាធារណការខណ្ឌហើយលោកឡាយចរហ្នឹងតាំងពីមុនបោះឆ្នោតមកម្ល៉េះខ្ញុំបានប្រាប់គាត់ហើយគាត់បានជិះមកហើយរងចាំច្បាប់គាត់ក៏យូរដែរតាំងពីមុនបោះឆ្នោតមកវាជិតមួយឆ្នាំហើយអញ្ចឹងយើងមិនអាចទទួលយកបាននៅការចម្លើយបានទេអញ្ចឹងយើងត្រូវដោះស្រាយជូនប្រជាពលរដ្ឋនៅចំពោះមុខសិនឥឡូវនេះយើងឃើញថាស្ថានភាពនៃការដកហូតលូក៏ដូចជាគ្រឿងចាក់ទៅសង្កាត់វិញឥឡូវនេះជាជំហានបន្តលោកភូមិភូមិនឹងធ្វើបែបណាវិញជំហានខ្ញុំនឹងទៅសួរលោកចៅសង្កាត់សួរថាលោកដកសម្ភារៈលោកមិនអោយធ្វើនឹងសួរថាលោកធ្វើការបម្រើប្រជាពលរដ្ឋមកធ្វើការបម្រើប្រជាពលរដ្ឋឬក៏មកគិតតែពីឈ្លោះកងកាច់គ្នាណានៅក្នុងមូលដ្ឋានអញ្ចឹងមេភូមិធ្វើការឲ្យលោកចៅសង្កាត់បម្រើប្រជាពលរដ្ឋហើយចុះបើលោកចៅសង្កាត់នេះមិនធ្វើការបម្រើប្រជាពលរដ្ឋគិតយ៉ាងម៉េចណាសុំហ្នឹងសុំឲ្យខ្ញុំសំណូមពរថាលោកចៅសង្កាត់ធ្វើការមានការសម្របសម្រួលបម្រើប្រជាពលរដ្ឋទៅលោកកុំដាច់ខាតលោកកុំប្រើហិង្សាលោកកុំប្រើនិយាយសឹកខុសរមូលកមេភូមិមេអីទៅអត់ត្រូវព្រោះមេភូមិខ្ញុំធ្វើការតាំងពី93មកនៅបម្រើនៅមូលដ្ឋានតាំងពី93មកតាំងពីភូមិត្រីរហូតមកទៅសង្កាត់សង្កាត់ធ្លាក់មកដល់នឹងទៀតអញ្ចឹងលោកចៅសង្កាត់នេះលោកទៅម្លើងប្រហែលថ្ងៃហ្នឹងទេអត់ទាន់បានមួយខែពេញស្រូបជាងស្រូបបួរផងអញ្ចឹងលោកគួរតែព្រោះភូមិធ្វើការជូនលោកចៅសង្កាត់ជូនប្រជាពលរដ្ឋហើយចុះបើនៅក្នុងមូលដ្ឋានយើងមិនឲ្យធ្វើការបម្រើប្រជាពលរដ្ឋតើឲ្យខ្ញុំធ្វើអីចាំលោកពូបាទបាទលោកធីរិតបើតាមការសិក្សារបស់លោកមេភូមិហើយនិងលោកមេការតែម្ដងដើម្បីបញ្ជៀសកុំឲ្យមានការបង្ហូរកាសឲ្យជ្រូកនឹងមកកាន់ក្នុងភូមិលោកបានសិក្សាថាត្រូវការប្រើប្រាស់លូនឹងប្រហែលជា300កង់បើគិតថា300ម៉ែត្រអញ្ចឹងបើអស់ទឹកប្រើក៏អស់រាប់ពាន់ដុល្លារដែរតែក្នុងនោះគឺមានការចូលរួមពីខាងសប្បុរសជនខ្លះទីពីខាងក្រុមហ៊ុនឯកជនហើយក៏សូមឲ្យមានពលរដ្ឋចូលរួមខ្លះនិងខាងកងស៊ីចិញ្ចឹមជ្រូកនឹងកាប់ជ្រូកខ្លះផងដែរចូលរួមទាំងអស់គ្នាបាទចូលរួមទាំងអស់គ្នាប៉ុន្តែដោយសារតែដំណោះស្រាយមួយនេះអត់ទាន់មានការយល់ស្របនេះទៅវិញទៅមកដូច្នេះបានជាលោកស្រីបានឃើញការលើកឡើងរបស់លោកមេពុំហាក់បីដូចជាខ្លាំងមកដូចឥឡូវនេះសូមអញ្ជើញលោកស្រីទៅស្ដាប់នៅការលើកឡើងរបស់លោកចៅសង្កាត់ស្ទឹងមន្ត្រីទី3តែម្ដងតែគឺលោកអ៊ំហឿងផ្ទាល់ថាតើហេតុអីបានជាមិនឲ្យមានការកាត់ផ្លូវនេះសូមអញ្ជើញបាទជឿសួរលោកពូបាទជំរាបសួរលោកពូមិញយើងបានជជែកទៅតងជាមួយនឹងរឿងដំណោះស្រាយរឿងដែលថាការបង្ហូរកាសសំណល់ពីកងស៊ីកាប់ជ្រូកវិញស្រេងមកកន្លែងភូមិជាពលរដ្ឋហើយលោកពូមានភូមិថាតាមផ្លូវនេះហើយនឹងធ្វើលូទាំងអស់ហ្នឹងគឺដើម្បីដោះស្រាយរឿងទាំងអស់នោះហើយឥឡូវនេះតើតាមរយៈលោកចៅសង្កាត់ផ្ទាល់តែម្ដងថាផ្លូវនេះមិនអាចកាត់បានទេតើលោកចៅសង្កាត់នឹងបកស្រាយហើយនឹងមានដំណោះស្រាយបែបណាវិញបាទខ្ញុំសូមជម្រាបថាអញ្ចេះគឺបញ្ហាដែលកើតឡើងវាមានការកើតហើយប៉ុន្តែដំណោះស្រាយយើងមិនទាន់បានមកសិក្សាស្រាវជ្រាវផងតែឥឡូវនេះដល់ការងារដែលត្រូវកាត់ផ្លូវនេះផ្លូវថ្នល់បេតុងគឺមានការណែនាំពីសាលារាជធានីភ្នំពេញហ្នឹងយូរណាស់ហើយបាទយូរឆ្នាំហើយការកសាងបានសមិទ្ធផលដែលផ្លូវបេតុងនេះតើកាលណាកាត់វាអាចខូចអញ្ចឹងទាល់តែមានករណីណាមួយពិសេសដែលដោះស្រាយមិនចេញទើបមានសំណើសុំឡើងហើយនេះសំណើសុំក៏អត់អីក៏អត់ហើយក្រុមប្រឹក្សាយើងខ្ញុំมันទាន់បានដឹងទេឥឡូវយើងខ្ញុំសុំផ្អាកដំណើរការនឹងសិនដើម្បីសិក្សាសិនតើវាអាចមានផ្លូវរំដោះចេញទឹកស្អុយនឹងចេញទៅតាមផ្លូវណាទៀតដែរ
នឹងទី1ទី2ដោយសារការលុបបឹងកពើនេះបឹងកពើពីមុនមកវាមានអរែងវាមានផ្ទៃបឹងវាមានអរែងអាងស្តុកទឹកសម្រាប់បង្ហូរទឹកចេញពីលំនៅឋានរបស់បងប្អូនប្រជាពលរដ្ឋតែដល់ឥឡូវនេះយើងបិទចិត្តទៅហើយយើងបានអីអញ្ចឹងអាបិទចិត្តហ្នឹងយើងខ្ញុំត្រូវស្រាវជ្រាវអានឹងបន្តិចសិនបាទទុកឱកាសឲ្យយើងស្រាវជ្រាវសិនបាទសុំអង្វរកដល់បងប្អូនដែលមានផលប៉ះពាល់នោះក៏សូមបងប្អូនមេត្តាយោគយល់អធិស្ឋានដល់ក្រុមប្រសាយើងខ្ញុំទាំងអស់គ្នាព្រោះយើងខ្ញុំទាំងអស់គ្នាជាក្រុមប្រសានេះគឺមានបំណងតែមួយគត់គឺធ្វើដើម្បីបំរើផលប្រយោជន៍បងប្អូនប្រជាពលរដ្ឋយើងទាំងអស់ឲ្យអត់មានរាំងស្ទះអត់មានខាត់អត់មានហាមអត់មានបិទធ្វើឲ្យប៉ាល់ប៉ះពាល់នឹងរដ្ឋកើនឡើងដល់ប្រជាពលរដ្ឋទេគឺយើងលោកពូសូមកាត់ប្រសាលោកពូបន្តិចលោកពូមីពុំក៏បានបញ្ជាក់ថាលោកបានដាក់សំណើទៅកាន់ខាងខណ្ឌក៏ដូចជាខាងរដ្ឋកោទឹកឬខាងសង្កាត់តាមរយៈសង្កាត់រងហើយតែលោកពូបានបញ្ជាក់ថាមិនអត់ទៅមានសំណើតើមិនទាន់មានទេបាទមិនទាន់មានទេខ្ញុំមិនចង់តែកតិនរឿងថាបុកប៉ះគ្នាទៅវិញទៅមកយ៉ាងទេតែយើងខ្ញុំពុំទាន់បានអ្វីទាំងអស់បានទេយើងខ្ញុំអញ្ជើញក្រុមប្រឹក្សាទាំងអស់គ្នាឲ្យបានមកឃើញទាំងអស់គ្នានឹងមិនទាន់មានឯកសារណាមួយដែលឲ្យយើងទៅមកសិក្សាទេគ្រាន់តែឮសូត្រថាប្រហែលជាអាចមានពាក់ព័ន្ធនឹងការស្ទះលូអញ្ចឹងលោកពូបើតាមក្នុងភូមិសាស្ត្រនេះថាតើទីតាំងកន្លែងណាផ្សេងដែលអាចរំដោះរឿងដែលលូហើយនឹងការសំណល់ស្អុយជាមួយកងស៊ីនឹងបានហើយថាខាងកងស៊ីនឹងត្រូវការចូលរួមចំណាយខ្លះដែរទេលោកពូឥឡូវនឹងយើងថ្ងៃហ្នឹងបើមានឱកាសថ្ងៃល្ងាចនេះយើងនឹងក្រុមប្រសាយើងទាំងអស់នឹងចុះទាំងអស់គ្នាបាទហើយនឹងតេតិនថារោផ្លូវណាមួយដែលអាចចេញបានក្រៅអំពីកាត់អាផ្លូវបេតុងហ្នឹងបាទអរគុណច្រើនលោកពូបាទអញ្ចឹងលោកសុយបានស្ដាប់ឮហើយតតទៅនឹងការខ្វែងយោបល់គ្នាបន្តិចបន្តួចទេក្នុងការរកដំណោះស្រាយដើម្បីបញ្ជៀសនៅការបង្ហូរកាក់សំណល់ជ្រូកបាទពីខាងកុងស៊ីនឹងទៅកន្លែងផ្សេងមួយទៀតដើម្បីជួយដល់ពលរដ្ឋនៅទីតាំងចេះស្ដាយនៅទីនោះហើយការខ្វែងយោបល់នេះមិនមែនមានន័យថាពួកគាត់អត់ត្រូវគ្នាឬក៏កាច់កុងគ្នាទេមែនថាពួកគាត់ទាំងពីរសុទ្ធតែជាអ្នកដែរយកចិត្តទុកដាក់ក្នុងការដោះស្រាយបញ្ហារបស់ពលរដ្ឋគាត់តែជាការខ្វែងគំនិតគ្នាប៉ុន្តែគោលដៅរបស់ពួកគាត់គឺដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋដូចគ្នាដូចគ្នាតែវាតែងធ្វើការវាតែងតែមានការខ្វែងគំនិតគ្នាជាធម្មតាសំខាន់ទៅរកដំណោះស្រាយមួយរួមដើម្បីប្រយោជន៍រួមទាំងអស់គ្នាដូច្នេះហើយឥឡូវនេះលោកចៅសង្កាត់ក៏បានបញ្ជាក់ប្រាប់ខាងក្រុមការងារនៃស្ទិវិថាលោកនឹងស្វែងរកកន្លែងផ្សេងមួយទៀតដើម្បីរំដោះកាក់សំណល់ជ្រូកនេះគឺទៅកន្លែងផ្សេងមួយទៀតគឺมันអាចកាត់ផ្លូវបេតុងនេះបានទេដោយសារតែការកាត់ផ្លូវបេតុងនេះគឺត្រូវការមានការអនុញ្ញាតពីខាងសាលាក្រុងសិនប៉ុន្តែបើការលើកឡើងរបស់លោកមួយភូមិលោកបានបញ្ជាក់ថាផ្លូវមួយកំណត់នេះគឺក្រុមហ៊ុនសាន់វ៉ាបាទក្រុមហ៊ុននៅទីនោះគាត់ជាអ្នកជួចជុលបាទជួចជុលតែមួយកំណត់ទេហើយជា100ទៅ300ម៉ែត្រតែប៉ុណ្ណោះនេះការលើកឡើងរបស់លោកមួយភូមិដែលគាត់ជាអ្នកកាន់កាប់នៅភូមិដំណាក់ធំ3ហ្នឹងប្រហែលជា30ឆ្នាំមកហើយបាទលោកទេដឹកបាទឧបត្ថម្ភដោយ Icelandic Glassol ជាជំនឿល្អបំផុតសម្រាប់ជីវិតពិសេសពកកម្លាំងហតសេកជាពិសេសដែលមានគុណភាពខ្ពស់ជួយដល់សុខភាពលោកអ្នកហតសេកបានមកដល់កម្ពុជាហើយចាំភ្លៀងខ្លាំងក៏បានភ្លៀងល្មមក៏បានកម្ពុជាឆ្នាំពណ៌ជាតិសូមជឿជឿព្រឹត្តិការណ៍តាំងពីពណ៌ពាណិជ្ជកម្មអន្តរជាតិចម្រុះកម្ពុជាឧបត្ថម្ភដោយ Icelandic Glassol ជាជំនឿល្អបំផុតសម្រាប់ជីវិតពិសេសពកកម្លាំងហតសេកជាពិសេសដែលមានគុណភាពខ្ពស់ជួយដល់សុខភាពលោកអ្នកហតសេកបានមកដល់កម្ពុជាហើយចាំភ្លៀងខ្លាំងក៏បានភ្លៀងល្មមក៏បាន
ខាំផែនថ្នាំពណ៌ជាតិសូមជឿជឿព្រឹត្តិការណ៍តាំងពីពណ៌ពាណិជ្ជកម្មអន្តរជាតិចម្រុះកម្មឧបត្ថម្ភដោយ Icelandic Glassol ជាជំនឿល្អបំផុតសម្រាប់ជីវិតភេសជ្ជៈពលកម្លាំង Hot Sex ជាភេសជ្ជៈដែលមានគុណភាពខ្ពស់ជួយដល់សុខភាពលោកអ្នក Hot Sex បានមកដល់កម្ពុជាហើយចាំភ្លាមបានក៏បានភ្លឺល្មមក៏បានកម្ពុជាឆ្នាំពណ៌ជាតិសូមជឿជឿរូបកិច្ចការតាំងពីពណ៌ពាណិជ្ជកម្មអន្តរជាតិចម្រុះកម្ពុជានៅថ្ងៃទី16ដល់ថ្ងៃទី18ខែមីនាឆ្នាំ2018នៅមជ្ឈមណ្ឌលពិព័រណ៍កោះពេជ្របាទស្វាគមន៍លោកលោកស្រីអ្នកកញ្ញាមកកានវគ្គជីវភាពពលរដ្ឋនៅក្នុងវេននេះលោកលោកស្រីអ្នកកញ្ញានឹងជួបនៅស្រីការរបស់ខ្ញុំបាទនៅភូមិបឹងឈូកឯណោះវិញគឺនៅក្នុងសង្កាត់អេរ៉ូតពលរដ្ឋនៅទីនោះប្រមាណជា30គ្រួសារដែលធ្លាប់តែលិចទឹករយៈពេលជាចូល7ឆ្នាំទៅហើយហើយនៅពេលនេះស្ថានភាពឥឡូវនឹងតែម្ដងគឺថានៅសល់ប្រហែលជា3ទៅ4ផ្ទះទៀតនោះទេដែលនៅតែមានការដក់ទឹកហើយការដក់ទឹកនេះគឺដោយសារតែផ្ទះរបស់គាត់នឹងគឺមានស្ថានភាពដីនេះគឺទៀតជាងគេឥឡូវនេះសូមអញ្ជើញលោកលោកស្រីកញ្ញាទៅទស្សនាស្ថានភាពរបស់ខ្ញុំបាទនៅកន្លែងកាត់ហែកផ្ទះតែម្ដងលោកលោកស្រីនេះកញ្ញាទាំងអស់ជាទីគោរពខ្ញុំបាទ